ឲ្យយើងចឹងខ្ញុំឲ្យទំព័រមើលនៅខាងនេះចឹងទម្រង់បែបនេះណាអ្នកគ្នាអាចធ្វើបានចឹងខ្ញុំអូខេអញ្ចឹងដំបូងជំហានដំបូងគឺយើងត្រូវទៅបង្កើតសញ្ញាផ្កាយមួយខ្ញុំចុចលើសញ្ញាផ្កាយហ្នឹង share របស់វាហើយចុចលើនេះមកខ្ញុំយក8បាទឥឡូវខ្ញុំយក10មកបាទខ្ញុំយក10បាទហើយខ្ញុំចុច OK បាទលើ25ស្មើដែរ2550បាទហើយបន្តមកទៀតខ្ញុំបរិចវាចុច Shift Alt យើងតែងវារៀងត្រូវទៅបាទហើយបន្តមកទៀតយើងចុច Direction Tool បាទចូល Direction Tool ចូលលើហើយយើងចុច Shift កាន់ Shift ឲ្យជាប់បាទហើយចុចចំចំណុចមួយយើងទាញវាចុះមកបាទទាញចុះចំណុចចេះមកដាក់ពណ៌ stroke ដាក់ពណ៌ stroke ដាក់ពណ៌បាទហើយខ្ញុំយកទំហំ stroke រៀងត្រូវតិចយក3បាទខ្ញុំយក3ហើយបន្តមកទៀត select លើវាអញ្ចឹងខ្ញុំយកទៅ edit copy edit pass in place យើងទាញវាខិតចោលបាទចុច Shift R ទៀតជាប់មកយើងដាក់ប៉ុណ្ណេះណាបាទអូខេហើយបន្តមកទៀតយើង select លើវាបាទយើង select លើវាអញ្ចឹងហើយយើងចូលមកផ្នែកខាងនេះតកតងជាមួយនឹង blend tool បាទចុច click លើវាមកclick លើវាហើយកន្លែងនេះយើងយកពាក្យថា specify step ណាចុចលើនឹងមកហើយកន្លែងនេះខ្ញុំយកមក20ខ្ញុំយក30ណាបាទហើយខ្ញុំចុច OK ហើយបន្តមកទៀតគឺយើងយកពាក្យថា object ហើយយើងយកពាក្យថា blend ហើយយើងយកពាក្យថា make ឬក៏យើងចុច control alt control B ក៏បានដែរខ្ញុំចុចលើវាមកបាទអញ្ចឹងយើងឃើញតម្រងប៉ុណ្ណេះយើងចុច move tool ចេញបាទចុច move tool ចេញបន្ទាប់ទៀតយើងចុចចំចំណុចកណ្ដាលបាទចុចចំចឹងដូចខ្ញុំចឹងហើយខ្ញុំយកពាក្យថា effect ហើយយកពាក្យថា distort and transform បាទចុចលើវាហើយយើងចុចយកពាក្យថា transform នេះបន្តមកទៀតចំណុចកន្លែងនេះមានន័យថាចំណុច ray ខ្ញុំយក50បាទហើយយើងមកមើល preview វានៅទីនេះបត់មកចេះណាអ្នកនរឃើញហើយបត់មកបែបនេះហើយកន្លែង horizontal នេះអ្នកនរគ្នាអាចទាញក្រមណាអាចទាញចូលមើលបានតាមចិត្តរបស់អ្នកនរគ្នាចុចចូលមកទៅហើយខ្ញុំចុច OK ហើយ stroke ខ្ញុំយកពណ៌ផ្សេងណាគឺពណ៌នេះមើលអូខេអញ្ចឹងវាចេញលក្ខណៈបែបនេះនេះបែបនេះអូខេនេះអញ្ចឹងខ្ញុំយកពណ៌បែបនេះទៅ sorry